របៀបទី2ឬក៏ក្បួនទី2ក្នុងការផលិតថ្នាំខ្មែរឱសថបុរាណខ្មែរតាមក្បួនតម្រាឱសថបុរាណខ្មែរយើងវិជ្ជសាស្ត្របុរាណខ្មែរយើង គឺដូនតាខ្មែរយើង គឺយើងប្រើយកលក្ខជុំក្រឡង់បូកជាមួយនឹងស្មៅមុខឈ្នាង ដែលតំបន់ខ្លះគេហៅថាតង្ហិតឈ្នាង សំបកស្វាយចន្ទី ឆ្កែស្រែងមើមថ្នាំចិនហាលឲ្យស្ងួតលៃឲ្យស្មើគ្នាយកទៅដាំទឹកផឹកប៉កែណាស់ នេះទទឹងជាផលិតផលអាហារបំប៉នដែលចាំបាច់បំផុតនៅក្នុងក្រុមហ៊ុនដែលបងប្អូនត្រូវតែប្រើដោយខានមិនបានស្រាយសមុទ្រ Spirulina នេះបងប្អូនស្គាល់ហើយភាគច្រើនគឺស្គាល់ហើយក៏ធ្លាប់បានប្រើប្រាស់នៅខាងក្រុមហ៊ុនគឺយើងមានចំនួន300គ្រាប់500គ្រាប់និង2500គ្រាប់សម្រាប់សុខភាពទូទៅគឺប្រើល្អមែនទែនជួយការពារទប់ស្កាត់និងជំងឺទូទៅក៏ជួយបានមានផ្ទៃពោះក៏ប្រើបានកូនក្មេងប្រើបានគឺវាជួយទៅលើជំងឺទូទៅសម្រាប់អ្នកមិនឈឺគឺប្រើដើម្បីការពារ300គ្រាប់តម្លៃ15ដុល្លារ500គ្រាប់តម្លៃ45ដុល្លារ2500គ្រាប់190ដុល្លារចំពោះ promotion ទិញមួយថែមមួយបងប្អូនទិញច្រើនថែមកាន់តែច្រើនតបមកក៏មាន mushroom អានេះទៅលើបញ្ហាផ្សះតបៅគ្រប់ប្រភេទជំងឺដែលការសាពិបាកមើល Rice Bran ប្រេងកន្ទក់ស្រូវ Cordyceps នេះក៏ជាផលិតផលដែលចាំបាច់ហើយនឹងបកែនៅក្នុងក្រុមហ៊ុនអញ្ចឹងគឺប្រើអស់គ្នាប្រហែលមុខនេះគឺជំងឺអីក៏គឺយើងអាចព្យាបាលបាន Mushroom នេះមួយកំប៉ុង45ដុល្លារទិញមួយថែមមួយទិញ3ថែម4កំប៉ុង Rice Bran នេះ25ដុល្លារទិញ2កំប៉ុងថែម1កំប៉ុង Cordyceps នេះ25ដុល្លារទិញ2កំប៉ុងថែម1កំប៉ុងស្រាអសុទ្ធបារាំងមេងហេនេះខ្នាត5លីត្រគឺយើងមានគ្រប់ប្រភេទទាំងអស់មានទាំងប្រភេទធម្មតាប្រភេទពិសេសនិងសម្រាប់កលៀនបងប្អូនគាត់អាចប្រើគ្រប់ទំហំហើយគ្រប់ប្រភេទនៃជំងឺទាំងអស់ចុះបញ្ជាក់ម្ដងទៀតស្រាអសុទ្ធបារាំងមេងហេនេះគឺមានសមត្ថភាពពិសេសក្នុងការព្យាបាលទៅលើជំងឺទូទៅមិនឈឺប្រើការពារបានអ្នកមានបញ្ហាទឹកនោមផ្អែមលើឈាមកាពះពោះវៀនជំងឺទូទៅទាំងអស់ឈឺសន្លាក់សរសៃជាពិសេសត្បៀតសរសៃឈាមស្លាប់មកឈាមខ្លួនសម្រាប់5លីត្រនេះប្រភេទធម្មតាម្ដង350ដុល្លារទិញម្ដងថែម2ដបថែមមួយខ្នាត750មីលីលីត្រ4ដបនិង Spirulina 3កំប៉ុងទិញអាប្រភេទធម្មតា5លីត្រ2ដបថែមជូន5ដបពេលបាន7ដបថែមខ្នាត750មីលីលីត្រ6ដបនិង Spirulina 500គ្រាប់5កំប៉ុងទិញ3ដបថែមជូន9ដបថែមខ្នាត750មីលីលីត្រ8ដបនិង Spirulina 500គ្រាប់8កំប៉ុងសម្រាប់ប្រភេទពិសេសត្រូវបញ្ហាកលៀនខ្សោយកលៀនខ្សោយផ្លូវភេទមួយដប550ដុល្លារទិញមួយដបថែមជូន2ដបថែមខ្នាត750មីលីលីត្រ4ដបនិង Spirulina 500គ្រាប់3កំប៉ុងទិញ2ដបថែមជូន5ដបថែមខ្នាត750មីលីលីត្រ6ដបនិងថែមជូន Spirulina 500គ្រាប់5កំប៉ុងទិញ3ដបថែមជូន9ដបថែមខ្នាត750មីលីលីត្រចំនួន8ដបនិង Spirulina 500គ្រាប់8កំប៉ុងស្រាអសុទ្ធបុរាណមេងហេងប្រភេទពិសេសនេះគឺមានវត្ថុធាតុដើមផ្សំជាច្រើនរយមុខមានខ្មែរបូកនឹងចិនអញ្ចឹងបងប្អូនសម្គាល់ណាស្រាអសុទ្ធបុរាណមេងហេងប្រភេទពិសេសនេះគឺគ្រាប់ពណ៌ក្រហមអញ្ចឹងសម្រាប់បងប្អូនដែលគាត់មានបញ្ហាទូទៅទាំងអស់មិនឈឺក៏អាចប្រើបានដែរប្រើការពារឲ្យសុខភាពល្អអាយុវែងសាច់ចាំជាថ្នាំអាយុវឌ្ឍនៈជាឱសថបុរាណផលិតឡើងសម្រាប់អាយុវែងអ្នកមានបញ្ហាលើសឈាមទឹកនោមផ្អែមបញ្ហាទូទៅទាំងអស់រោគស្ត្រីដុំសាច់ដុំគីជាពិសេសលើសឈាមត្បៀតសរសៃឈាមស្លាប់មកឈ្មៀងខ្លួនអ្នកដែលមានបញ្ហាទាស់ណាស្ត្រីកូនខ្ចីដែលមានបញ្ហាទាស់យើងមានឯកទេសទាស់សរសៃខ្ចីគ្រប់ប្រភេទទៀតប្រើឲ្យសាច់ចាំអាយុវែងក្មេងជាងវ័យមិនឈឺប្រើកុំឲ្យឈឺម្ដបនេះគឺតម្លៃ150ដុល្លារទិញម្ដបថែមជូន2ដបថែមជូន Spirulina មួយកំប៉ុងបងប្អូនទិញកាន់តែច្រើនថែមជូនកាន់តែច្រើនស្រាសុទ្ធបុរាណមេងហេងវត្ថុធាតុដើមជាច្រើនរយមុខជាស្រាសុទ្ធបុរាណរបស់ខ្មែរមានឫសឈើផ្លែឈើនិងទឹកឃ្មុំធម្មជាតិសម្រាប់អ្នកដែលមានបញ្ហាទូទៅជាពិសេសស្លាប់មកឈៀងខ្លួនទឹកនោមផ្អែមលើសឈាមបេះដូងសួតថ្លើមលំពែងអ្នកមានបញ្ហាឈឺសន្លាក់យើងមានឯកទេសទៅលើអ្នកតសរសៃនិយាយទៅគឺជំងឺទូទៅគ្រប់ប្រភេទមិនឈឺក៏ប្រើការពារបាននេះយើងច្រកនៅក្នុងដបទឹកសុទ្ធ1លីត្រ90000ទិញ1លីត្រថែមជូន1លីត្រនេះប្រភេទធម្មតានេះខ្នាត750មីលីលីត្រមួយដបនេះ100ដុល្លារ promotion ទិញមួយថែម2បងប្អូនទិញច្រើនថែមកាន់តែច្រើនចុះបងប្អូនសម្គាល់ណាសម្រាប់ស្រាសុទ្ធបុរាណមេងហេងប្រភេទធម្មតានេះសម្រាប់ដបកែវនេះគឺមានក្របពណ៌មាសហើយនឹងដបទឹកសុទ្ធនេះគឺសម្គាល់ថាជាស្រាសុទ្ធបុរាណមេងហេងប្រភេទធម្មតាស្រាសុទ្ធបុរាណមេងហេងឯកទេសទៅលើបញ្ហាខ្សោយកលៀនខ្សោយផ្លូវភេទចុះបងប្អូនគាត់ចំណាំណាដបក្របពណ៌ខ្មៅនេះគឺឯកទេសទៅលើអ្នកមានបញ្ហាខ្សោយកលៀនខ្សោយផ្លូវភេទចឹងបងប្អូនគាត់មានបញ្ហានេះបញ្ជាក់ឲ្យច្បាស់ជាមួយនឹងខាងបុគ្គលិកឬជាមួយខាងក្រុមហ៊ុននេះជាស្រាសុទ្ធបុរាណមេងហេសម្រាប់អ្នកមានបញ្ហាខ្សោយកលៀនខ្សោយផ្លូវភេទម្ដបនេះ150ដុល្លារទិញម្ដបថែមជូន2ដបថែមជូន Spirulina ប្រើជាមួយគ្នាបងប្អូនទិញកាន់តែច្រើននឹងមានការថែមជូនកាន់តែច្រើនដំណាប់ផ្លែឈើសម្រាប់អ្នកដែលគាត់ពិបាកបត់ជើងគាត់ចង់លាយកាកសំណល់ចេញពីកាពះពោះវៀនអ្នកដែលចង់ស្រកខ្លាញ់ស្រកបាពោះខ្លាញ់គ្រប់កន្លែងខ្លាញ់ត្បិតសរសៃឈាមអ្នកដែលចង់ស្រកទម្ងន់គឺប្រើប្រភេទដំណាប់ផ្លែឈើនេះបានគឺធម្មជាតិសុទ្ធ100%មកកញ្ចប់នេះមាន30គ្រាប់ តម្លៃវា15ដុល្លារទិញ2កញ្ចប់ធំថែម5កញ្ចប់តូចទិញ3កញ្ចប់ធំថែម15កញ្ចប់តូចទិញ5កញ្ចប់ធំថែម1កញ្ចប់ធំកាហ្វេអាហារបំពន់សុខភាពសម្រាប់អ្នកដែលចូលចិត្តញ៉ាំកាហ្វេជាប្រចាំធានាបានកាហ្វេនេះធម្មជាតិ100%វត្ថុធាតុដើមពីប្រទេសអូស្ត្រាលីសម្រាប់អ្នកដែលគាត់ញ៉ាំកាហ្វេនៅខាងក្រៅធ្វើទុកបេះដូងញ៉ាំធូងឯងគឺញ៉ាំកាហ្វេនេះបានមិនមានបញ្ហាថាគេងមិនលក់ញ៉ាំដើម្បីចំណង់ចំណូលចិត្តញ៉ាំដើម្បីសុខភាពល្អមួយកញ្ចប់នេះគឺមាន30កញ្ចប់តូចតម្លៃ15ដុល្លារទិញ2កញ្ចប់ធំថែម5កញ្ចប់តូចទិញ3កញ្ចប់ធំថែម15កញ្ចប់តូចទិញ5កញ្ចប់ធំថែម1កញ្ចប់ធំតែបៃតងសុខភាពសម្រាប់អ្នកដែលចូលចិត្តហូបតែជាប្រចាំតែអាហារបំពន់បែបធម្មជាតិជួយដុតជាតិខ្លាញ់ជួយដល់ការបត់ជើងជួយសុខភាពទូទៅមួយកញ្ចប់នេះមាន40កញ្ចប់តូចតម្លៃ15ដុល្លារទិញ2កញ្ចប់ធំថែម5កញ្ចប់តូចទិញ3កញ្ចប់ធំថែម15កញ្ចប់តូចទិញ5កញ្ចប់ធំថែម1កញ្ចប់ធំ Spirulina ប្រភេទម្សៅនេះអ្នកដែលមានបញ្ហាមុខហ្នឹងយកលាបមុខបាត់មុខបាត់ជាំជួយឲ្យផ្ទៃមុខរលោងភ្លឺថ្លាទាញបន្តឹងស្បែកមុខឆុងមួយទឹកត្រជាក់ញ៉ាំក៏ជួយដល់ជំងឺទូទៅដែរមួយកប៉ុងនេះទម្ងន់100ក្រាមតម្លៃ11ដុល្លារទិញពីរថែមជូនមួយបងប្អូនទិញច្រើនថែមកាន់តែច្រើន Red Johnson acai berry aloe vera ឬក៏ប្រទាលកន្ទុយកពើញ fruit vegetable ប្រេងសណ្តែកផ្កាយ fruit vegetable នេះគឺបន្លែផ្លែឈើចម្រុះមុខចម្រុះពណ៌ fish oil krill oil ខ្លាញ់ត្រីវ៉េក្រាស់នេះស្មៅឥណ្ឌាល្ងខ្មៅលូទៀនឯកទេសភ្នែកផ្លែមង្ឃុតទៀបបារាំង collagen ទៅលើសម្រស់ស្បែកអញ្ចឹងផលិតផលទាំងអស់នេះគ្រប់មុខទាំងអស់ជាផលិតផលធម្មជាតិធ្វើចេញពីបន្លែផ្លែឈើឬឈើធម្មជាតិជួយឲ្យសុខភាពល្អសាច់ចាំក្មេងជាងវ័យមិនងាយចាស់ជួយការពារទប់ស្កាត់ប្រយុទ្ធប្រឆាំងបានគឺមិនឈឺប្រើការពារបានគឺល្អមែនទែនសម្រាប់សុខភាពផលិតផលអស់ទាំងនេះគឺមាននៅក្នុងក្រុមហ៊ុនមេហេងគ្រប់និង PSI ខាងលោកគ្រូឱសថបុរាណស៊ូសេងហួរគ្រប់មុខទាំងអស់នេះគឺតម្លៃ25ដុល្លារបងប្អូនទិញពីរកំប៉ុងថែមជូនមួយកំប៉ុងការទិញកាន់តែច្រើនថែមជូនកាន់តែច្រើនដូច្នេះត្រូវជ្រើសរើសយកផលិតផលធម្មជាតិយកមកថែទាំក៏ដូចជាព្យាបាលទៅលើសុខភាពរបស់បងប្អូន សូមជម្រាបសួរបងប្អូនប្រជាជនខ្មែរចិនទូទាំងផ្ទៃប្រទេសនិងទូទាំងពិភពលោកជាទីគោរពស្រឡាញ់ថ្ងៃនេះផងដែរសូមស្វាគមន៍មកកាន់កម្មវិធីសុខភាពនិងផលិតផលមេងហេង 各位整个柬埔寨柬籍华人之居民，你们大家好，我们很热烈欢迎各位来进入健康之节目《明星之产品》。 រាល់ការជាអាហារបំប៉ននិងឱសថបុរាណពីខាងយើងខ្ញុំបងប្អូនមិនត្រឹមតែទទួលបានការថែទាំសុខភាពប្រចាំខែនោះទេគឺបងប្អូនថែមទាំងបានចូលរួមជួយដល់ប្រជាជនខ្មែរដែលគ្មានលទ្ធភាពដើម្បីថែទាំសុខភាពផងដែរ ទីតាំងរបស់លោកគ្រូឱសថបុរាណស៊ូសេងហួរសម្រាប់ទីតាំងធំទីស្នាក់ការកណ្ដាលគឺនៅភ្នំពេញនៅម្ដុំស្ទឹងមានជ័យថ្មីច្រកចូលគឺទល់មុខវិទ្យាស្ថានជាតិពាណិជ្ជសាស្ត្រវិទ្យាស្ថានជាតិពាណិជ្ជសាស្ត្រហ្នឹងគឺនៅជាប់ផ្សារទំនើបស្ទឹងមានជ័យអញ្ចឹងនៅផ្លូវចូលហ្នឹងគឺមានរូបលោកគ្រូឱសថបុរាណស៊ូសេងហួរក៏ដូចជាផ្លាកដែលយើងដាក់ថាលោកគ្រូឱសថបុរាណស៊ូសេងហួរចឹងបងប្អូនដែលគាត់អត់ស្គាល់គាត់អាចមករកផ្សារទំនើបស្ទឹងមានជ័យនិងមានឃើញសាលារៀនមួយជាប់ផ្សារហ្នឹងផ្លូវចូលនៅទល់មុខហ្នឹងគាត់ចូលពីផ្លូវធំមក70ម៉ែត្រក្រុមហ៊ុននៅឆ្វេងដៃណាជាប់របងវត្តសម្រាប់លេខទូរស័ព្ទ088 25ដង51 095ការ៉េ257 086ការ៉េ257 097ការ៉េ4 641 095ការ៉េ326 086ការ៉េ326 ចូលទៅក្នុងប្រអប់ search របស់ YouTube និងវាយពាក្យថាស៊ូសេងហួរសូមចុច Subscribe និងរូបកណ្ដឹងដើម្បីទទួលបាននូវវីដេអូអប់រំថ្មីៗជាច្រើនទៀត។